นญาตกรุบนังจุมเรียบสู้อาโลกสไลน์เนื่องกันยาก็โดยจะเปรย์มาตั้งออกนี้จะตีมิตรีสวิตเลอร์ดำกร้อยปีดาวโจลแต่ปนมาทั้งไงสามแต่ตลอดหมกเวงจะมุ้ยก็โดปีใส่มวยจุ้นขยงนุกื้อจ้าตาคือเจียวไว้ยังตามตามปรมินิลมาแต่งออกนี้ក្រោយរឿងរ៉ាវអ្នកនាងខ្ញុំផុសវីដេអូមួយដែលប្តីមានស្រីនោះរហូតដល់ចិញ្ចឹមគេទៀតអ្នកនាងខ្ពើមរអើមណាស់ធ្វើឲ្យមហាជនមួយចំនួនយល់ច្រឡំទៅលើស្វាមីអ្នកនាងក្រោយមកស្វាមីអ្នកនាងគឺនាយកាយដបផ្ទាល់បានប្រាប់អ្នកនាងខ្ញុំថាគេច្រឡំលើបងច្រើនណាស់តាមសម្ដីអ្នកនាងខ្ញុំបាននិយាយថាប្តីអ្នកនាងបានចេញពីផ្ទះតាំងពីថ្ងៃទី14មកម្ល៉េះមកដល់ថ្ងៃនេះនៅតែមិនទាន់ចូលផ្ទះទេអ្នកនាងបន្ថែមទៀតថាដំបូងឡើយចេញវីដេអូនេះរួចធ្វើឲ្យមានអ្នកសេជាច្រើននាយកាយដោះក៏ប្រាប់អ្នកនាងខ្ញុំថាអូនចេញវីដេអូបកស្រាយទៅព្រោះបងអ្នកលក់ដីបើអូនចេញវីដេអូអញ្ចឹងគេលែងទុកចិត្តបងហើយព្រោះបងមិនមែនជាមនុស្សបែបនេះទេស្រាប់តែអ្នកនាងបញ្ជាក់ថាកុំអាលចាញ់អីបងចាំចាញ់3វីដេអូទៀតចាំអូនបកស្រាយក្រោយពេលនិយាយបែបនេះរួចនាយកាយដោះក៏ចាញ់វីដេអូខ្លួនឯងធ្វើការបកស្រាយផ្ទាល់ក្រោយមកក៏ខឹងរួចចាញ់ពីផ្ទះតែចុងក្រោយនេះអ្នកនាងសុំទោសប្តីចំពោះកំហុសមួយនេះមុនចាញ់វីដេអូមួយនេះអ្នកនាងខ្ញុំក៏បានផុសសារមួយដែរដំណឹងស្វែងរកប្តីនាងខ្ញុំឈ្មោះស្រីសុកាន់ដាហើយខ្ញុំបានបាត់ប្តីឈ្មោះអ៊ំក្សត្រាហើយកាយដរនៅថ្ងៃទី14ខែ2ឆ្នាំ2019នៅវេលាម៉ោង 7:38 នាទីល្ងាចរហូតដល់ថ្ងៃនេះមិនឃើញមកផ្ទះមូលហេតុគឺមកពីខ្ញុំបង្ហោះវីដេអូខ្លីក្នុងរឿងលោកប្តីធ្វើឲ្យបងប្អូនយល់ច្រឡំថាប្តីខ្ញុំក្បត់ខ្ញុំហើយលួចមានស្រីខ្លះនាំគ្នាជេរគាត់ទើបគាត់ខឹងអន់ចិនរត់ចោលផ្ទះមិនដឹងរសាត់អណ្ដែតដល់ណាទេបើបងប្អូនណាប្រទះឃើញជួយនាំគាត់មកផ្ទះវិញផងនាងខ្ញុំនឹងជូនសាច់ក្រក5គីឡូសូមជួយសេយកតែបនទៅឲ្យឆាប់រកឃើញព្រោះខ្ញុំនឹកប្តីខ្ញុំណាស់នឹកចង់ឈួតហើយបើប្តីឮហើយប្រញាប់មកផ្ទះរកអូនផងនឹងអាបានសំទោសដែលធ្វើឲ្យគេយល់ច្រឡំលើឯងគួរបញ្ជាក់ផងដែរថាអ្នកនាងសម្ដែងក្នុងរឿងលោកប្តីដែលមានតួសម្ដែងនាយគ្រឿននាយពាក់មីអ្នកនាងខ្ញុំនិងកញ្ញាហេងចន្ទាយ៉ាងណាមិញកាលពីម្សិលនេះក្រោយដឹងដំណឹងប្តីរបស់ខ្លួននៅខេត្តកំពតនិងលោកបានត្រឡប់មកផ្ទះវិញដោយសុវត្ថិភាពហើយនោះស្រាប់តែអ្នកនាងខ្ញុំបានបង្ហោះសាររំភើបចិត្តមួយដោយបង្ហាញរូបចិញ្ចៀនពេញគូស្នេហ៍យ៉ាងធំដោយសរសេររៀបរាប់ថាទៅចោលអូនចំថ្ងៃបុណ្យនៃក្តីស្រឡាញ់ដឹងអីមកវិញបានក៏ដូរធំសរអរគុណប្តីស្រឡាញ់បងណាស់បងប្អូនខ្លះដែលមិនចូលចិត្តយើងគេអាចជេរដៀលតែចង់ប្រាប់អ្នកថាគឺខ្ញុំមិនខ្វល់ទេព្រោះយើងមិនអាចតម្រូវចិត្តគេគ្រប់គ្នាបានឡើយចង្គៀងផ្ទះណាភ្លឺផ្ទះនឹងអរគុណបងប្អូនដែលស្រឡាញ់គ្រួសារខ្ញុំចាគឺថាក្រោយពីមានការល្បីខ្លាំងនៅវីដេអូមួយដែលអ្នកនាងខ្ញុំបាននិយាយថាប្តីលួចមានស្រីចិញ្ចឹមស្រីហើយគាត់ក៏ខ្ពើមរអើមនឹងប្តីរបស់គាត់វីដេអូខ្លីប៉ុណ្ណេះបានធ្វើឲ្យបងប្អូនយើងជាច្រើនសៀក៏ដូចជាខឹងទៅនឹងនាយកាយដរមែនទែនដែលធ្វើបែបនេះដាក់អ្នកនាងខ្ញុំប៉ុន្តែការពិតទៅនេះគឺគ្រាន់តែជាការសម្ដែងរឿងមួយដែលមានចំណងជើងថាលោកប្តីតែប៉ុណ្ណោះយ៉ាងណាមិញរឿងនេះដែរបានធ្វើឲ្យលោកកាយដរគឺថាគាត់អន់ចិនដែលមានមនុស្សម្នាជាច្រើនជេរដល់គាត់ហើយគាត់ក៏បានចេញពីផ្ទះតាមរយៈការបញ្ជាក់របស់អ្នកនាងខ្ញុំនៅក្នុងបណ្ដាញសង្គម Facebook ថាប្តីគាត់បានចេញពីផ្ទះកាលពីថ្ងៃទី14កុម្ភៈស្រាប់តែនៅក្នុងថ្ងៃនេះដែរអ្នកនាងខ្ញុំក៏បានបង្ហោះរូបចិញ្ចៀនគូស្នេហ៍ជាមួយនឹងនាយកាយដរដោយនិយាយថាអរគុណប្តីស្រឡាញ់បងណាស់គឺគាត់បានទិញចិញ្ចៀនពេជ្រយ៉ាងធំធំតែម្ដងជូនដល់អ្នកនាងខ្ញុំក្រោយពីមានរឿងការអន់ចិត្តបែបនេះកើតឡើងរួចគូស្វាមីភរិយាមួយគូនេះគឺកាន់តែស្រឡាញ់គ្នាលើដើមចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា